ខ្ញុំបាទសូមជម្រាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះយើងបានជួបគ្នាជាថ្មីម្ដងទៀតហើយនៅនាទីសុភាសិតខ្មែរថ្ងៃនេះខ្ញុំនឹងជ្រើសរើសសុភាសិតបរាណខ្មែរមួយទៀតមកជម្រាបជូនលោកនាងកញ្ញាសុភាសិតដែលខ្ញុំនឹងលើកមកជម្រាបជូនលោកនាងកញ្ញាក្នុងរយៈនេះមានចំណងជើងថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អដើម្បីកុំឲ្យខាតពីច្រើនសូមបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំអធិប្បាយសុភាសិតនេះដូចតទៅឃ្លានឆ្
ការណែមនុស្សខ្សោះជាតិអាហារនៅក្នុងខ្លួនស្រីរៀងទាំងមូលទៀមទារសជាតិអាហារដើម្បីចិញ្ចឹមអត្តភាពនៃរាងកាយក៏បង្កើតគំនិតនេះឡើងការណែមនុស្សស្រីឃ្លានអាហារចំណីអាហារណាដែលបានលាបចូលទៅហើយសុទ្ធតែមានរសជាតិទាំងអស់ប្រសិនបើយើងឃ្លានកាន់តែខ្លាំងចំណីអាហារដែលយើងលាបចូលទៅកាន់តែមានរសជាតិឆ្ងាញ់ខ្លាំងឡើងទ្វេដងសំដោយប្រពុត ตรงมีนปฏิกาถาโรคเอาไว้มันสมานในโรคเพียรสรลันหล่อสรลันปีนี้คือโรคสมดังกาสรลันระเบียงเพียรการนั้นมนุษย์มีปัญหาบุดรูกันจูหลายเกตายมีอารมณ์ไตรตราคลองพลอยลูกไก่ปีนี้กี่เคยมนุษย์ได้มีเพชรตุ้ยขณีมีสมพอกันแต่สรสะอาดล้างซับสะอาดล้างซ้ำส่วนกูอ้อยพิศวงเต็มอ๋อปรุงพลอยระบอกเกสระวังหาย គេមើលឃើញតែម្យ៉ាងគាត់គឺល្អស្អាតបើគេឮសំឡេងសោយឬឈៀងរបស់មនុស្សម្នាក់ដែលខ្លួនស្រឡាញ់សំឡេងឈៀងឬសោយនោះប្រៀបបីដូចជាតន្ត្រីទឹកមកអរគុណបេះដូងរបស់គេឲ្យញាប់ញ័រដូចនេះដែរនៅពេលយើងស្រឡាញ់មនុស្សម្នាក់ដល់ងប់ងល់មុនដំបូងគឺភ្នែកយើងក៏ងឹតទាំងសងខាងយើងមិនបានមើលឃើញនូវចំណុចអវិជ្ជមានរបស់មនុស្សម្នាក់ដែលយើងបានស្រឡាញ់ ជាដំបូងហើយដល់ងប់ងល់ទៅទីនៅពេលដែលយើងស្រឡាញ់បានយូរបន្តិចទៅឬក៏បានចូលដល់ដំណាក់កាលនៃការជាគូដណ្ដឹងភ្នែករបស់យើងចាប់ផ្ដើមបើកមកខាងបិទមកខាងងងឹតមកខាងនៅពេលដែលយើងចាប់ដៃគ្នាជាគូស្វាមីជាភរិយាបង្កើតរស់នៅជាមួយគ្នាបង្កើតបុត្រធីតាមកភ្នែករបស់យើងចាប់ផ្ដើមបើកទាំងសងខាង ពេលនោះយើងឃើញនៅកំហុសឃើញនៅគុណវិបត្តិឃើញនៅគុណសម្បត្តិគុណវិបត្តិគុណសម្បត្តិនៅលោកឡំគ្នាពេលនោះយើងមើលឃើញថាយើងលែងងប់ងល់នៃការស្រឡាញ់ទៀតហើយរួមសេចក្តីឲ្យខ្លីទៅបុព្វបុរសដូនតាយើងចង់ក្រងសុភាសិតនេះឡើងគឺលោកចង់និយាយអំពីអ្វីដែលកំពុងតែត្រូវការសុទ្ធតែល្អអ្វីដែលយើងកំពុងតែត្រូវការសុទ្ធតែឆ្ងាញ់ សុភាសិតនេះមានអត្ថន័យត្រឹមប៉ុណ្ណឹងឯងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាមកស្ដាប់នាទីសុភាសិតខ្មែរខ្ញុំក៏សូមជម្រាបជូនបងប្អូនទាំងអស់គ្នាអរិយភ័ងដែរថាសុភាសិតដែលខ្ញុំជម្រាបជូនបងប្អូនទាំងអស់គ្នាខាងលើនេះគឺខ្ញុំស្រង់ចំណុចសំខាន់សំខាន់ពីសភើវចនានុក្រមសុភាសិតខ្មែររបស់លោកសាស្ត្រាចារ្យលីថាលីចុងក្រោយខ្ញុំសូមជូនពរបងប្អូនទាំងអស់
ប្រលាក់កំបីឃ្លីងឃ្លីតឡើយខ្ញុំបាទសូមជម្រាបលា